ចាសសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីពេលនេះដែរសូមងារអរំពុកម៉ែបងប្អូនមកទទួលជ្រាបនៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាបទក្រុម God 7 និង EXO ត្រូវបញ្ចូលក្នុងបញ្ជីចម្រៀងរបស់អង្គការ NASA សម្រាប់ចាក់ស្ដាប់ពេលធ្វើដំណើរទៅឋានព្រះច័ន្ទចាសវិស័យ K-pop កំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនាពេលបច្ចុប្បន្នចាសនឹងមានអ្នកគាំទ្រស្ទើរតែទូទាំងពិភពលោកជាស្ដែងកាន់តែពិសេសជាងនេះបទចម្រៀងចំនួន3បទរបស់ក្រុមចម្រៀងចាបូរ៉ាស់កូរ៉េត្រូវបានបញ្ចូលនៅក្នុងបញ្ជីចម្រៀងរបស់អង្គការ NASA ផងដែរចាដោយយោងតាមប្រភពព័ត៌មានក្រៅស្រុកមួយបានឲ្យដឹងថាចម្រៀងទាំង3បទនោះមានដូចជាបទ Moon You របស់ក្រុម God 7 និងបទ Moonlight បទ Universe ចារបស់ក្រុម EXO ដែលត្រូវបានដាក់បញ្ចូលនៅក្នុងបញ្ជីចម្រៀងចាក៏បញ្ជាក់ផងដែរថាបទចម្រៀងទាំងអស់ត្រូវបានគេរៀបចំឡើងសម្រាប់អ្នកអវកាសបានចាក់ស្ដាប់និងរីករាយជាមួយបទភ្លេងទាំងនេះពេលធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទនៅឆ្នាំ2025ចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា